ម៉ារីម៉ាជាស្ប្រៃបាញ់សម្រាប់អនាម័យផ្លូវដង្ហើមនាំចូលនឹងចែកចាយផ្ដាច់មុខដោយក្រុមហ៊ុន Aryong Pharma Cambodia ងាកទៅព័ត៌មានមួយទៀតគឺថាមានអភរិយាអតីតមេ PM ស្រុកសៀមបូកបាទដែលគាត់លំប៉ាមិនសុខចិត្តមិនគាត់បានមកធ្វើលិខិតមួយដាក់ជូនទៅអេដាមសៅសខាមេបជាការកងរាជវហាត់លើផ្ទៃប្រទេសឲ្យជួយប្តីរបស់គាត់ផងដោយសារគាត់បានចោតប្រកាន់លោកមេបជាការខេតស្ទឹងត្រែងបាទគាត់បានចោតមេបជាការខេតស្ទឹងត្រែងថាចាប់ប្តីរបស់គាត់និងចោតប្តីរបស់គាត់នឹងទាំងកំរោលដែលមានការគំនុំគុំអីចឹងទៅហើយដកប្តីរបស់គាត់ទៀតបាទហើយចាប់ប្តីរបស់គាត់ដាក់គុកដោយអយុធធរអញ្ចឹងហើយបានប្រពន្ធរបស់គាត់មកសុំឲ្យអេដាមសៅសខាជួយបើការស៊ើបអង្កេតដល់ប្តីរបស់គាត់វិញហើយក៏សុំសំណពរសុំឲ្យប្តីសុំឲ្យអាដាមសៃសខាជួយប្តីរបស់គាត់វិញឲ្យបានកាន់ជាមេបជាការស្រុកសៀមបូក PM មក PM ហ្នឹងបាទ PM មេ PM ស្រុកបាទ PM ស្រុកសៀមបូកបាទអញ្ចឹងខ្ញុំសុំអានព័ត៌មានបន្តិចដើម្បីឲ្យសាធារណជនបានជ្រាបកាលពីព្រឹកថ្ងៃទី17ខែសីហាឆ្នាំ2019អ្នកស្រីបុត្រកញ្ញាដែលអះអាងថាជាភរិយារបស់លោកវរៈសនេត្រីចនសាម៉ុនអតីតមេបជាការ PM ស្រុកសៀមបូកបាទបានកាន់លិខិតមួយច្បាប់ឈរនៅពីមុខទីបញ្ជាការកងរាជវហ័តលើផ្ទៃប្រទេសដើម្បីដាក់លិខិតជូនលោកឥដ ாம் សនេសៃសខាជួយអន្តរាគមរឿងអយុធធម៌បំផុតដែលលោកមេបជាការ PM ខាត់ស្ទឹងត្រែងធ្វើបាបប្តីរបស់គាត់ឲ្យអស់តំណែងហើយប្តឹងប្តីរបស់គាត់យកទៅដាក់គុកយ៉ាងអយុធធម៌ទៀតផងបាទអញ្ចឹងបើយោងតាមលិខិតចុះថ្ងៃទី17ខែសីហាគឺលោកស្រីបានសុំអន្តរាគមទៅដល់អេដាមសៅសខាដែលគាត់បានរៀបរាប់ថាមេ PM ខាត់ស្ទឹងត្រែងបានធ្វើបាបប្តីរបស់គាត់អស់រយៈពេលជាង10ឆ្នាំមកហើយគ្រួសារនាងខ្ញុំត្រូវបានថ្នាក់ដឹកនាំតែងតាំងជាមេបញ្ជាការកងរាជអាស្រុកសៀមបូកខាត់ស្ទឹងត្រែងក្នុងអំឡុងពេលឆ្នាំ2015បាទលោកឧត្តមសេនីយ៍ត្រីអៀងវ៉ាន់ឌីមេបញ្ជាការកងរាជអាស្រុកខាត់ស្ទឹងត្រែងបានដកប្តីរបស់គាត់ទៅឈរជើងបាទអស់រយៈពេល75ឆ្នាំបាទដោយចោទប្រកាន់ថាមិនគោរពបទបញ្ជាបាទនេះថាខាងកងកម្លាំងគេនិយាយអញ្ចឹងគេចោទប្រកាន់ប្តីរបស់លោកស្រីថាមិនគោរពបទបញ្ជាដោយការនោះលោកឧត្តមសេនីយ៍ត្រីមេបញ្ជាការខេត្តឲ្យលោកសេនាធិការកងរាជវរហាត់ខេត្តទូរស័ព្ទប្រាប់គ្រួសារនេះខ្ញុំឲ្យទៅចាក់ឈើនៅទីតាំងមួយកន្លែងតែគ្រួសារនាងខ្ញុំឆ្លើយទៅគាត់វិញថាកន្លែងនោះគ្មានបទល្មើសទេហើយគាត់ក៏ខឹងដកបញ្ឈរជើងដាក់ពិន័យតែម្ដងបាទនេះគឺជាការរៀបរាប់របស់លោកស្រីអតីតប្រពន្ធបាទមេ PM ខេត្តមេ PM ស្រុកសៀមបូកដែលគាត់ចោទប្រកាន់លោកមេបញ្ជាការកងរាជវហាត់ខេត្តស្ទឹងត្រែងថាអញ្ចឹងអញ្ចឹងករណីនេះយើងមិនដឹងថាវាមានបកប់ទៅដោយអ្វីខ្លះទេបាទលើកលែងតែថាជាមួយនឹងលោកចនសាម៉នហើយនឹងលោកមេបញ្ជាការខងរាជវរហាត់ខេត្តស្ទឹងត្រែងទៀតដឹងច្បាស់បាទអញ្ចឹងករណីនេះសង្ឃឹមថាអេដាមសៅសខានឹងហៅអ្នកពាក់ព័ន្ធទៅសួរទៅតាមបណ្ដឹងបោះប្រពន្ធរបស់គាត់ដែលថាគាត់កាត់ទុកមិនសុខចិត្តព្រោះថារឿងនេះគឺផ្ដើមចេញពីរឿងគំនុំដែលថាខឹងប្តីរបស់គាត់គាត់ប្រើឲ្យទៅកន្លែងចាប់ឈើហ្នឹងប៉ុន្តែប្តីរបស់គាត់ថាអត់មានទេកន្លែងហ្នឹងគឺអត់មានបាត់ល្មើសកាត់ឡើងទេហើយចឹងហើយលោកមេបញ្ជាការខឹងក៏ដកបញ្ឈរជើងតែម្ដងទៅបាទនេះគឺជាការលើកឡើងរបស់លោកស្រីអញ្ចឹងអញ្ចឹងសង្ឃឹមថាចាំមើលថ្ងៃខាងមុខអេដាមសៅសខាមានវិធានការស្រាវជ្រាវបែបណាដើម្បីឲ្យវាមានយុត្តិធម៌ទាំងសងខាងបាទព្រោះថាយើងស៊ើបអង្កេតមិនត្រឹមតែស៊ើបដាក់បន្ទុកទេគឺយើងត្រូវតែស៊ើបដោះបន្ទុកនិងដាក់បន្ទុកយើងត្រូវស៊ើបដូចគ្នាបាទអញ្ចឹងឥឡូវនេះអ្នកស្រីជាភរិយារបស់អតីតមេប៉ុសមេ PM ស្រុកសៀមបូកគាត់បានចោទប្រកាន់ទៅលោកមេ PM ខេត្តស្ទឹងត្រែងថាអញ្ចឹងអញ្ចឹងចាំមើលថាតើថ្ងៃខាងមុខលោកមេ PM ខេត្តស្ទឹងត្រែងគាត់ឆ្លើយតបត្រឡប់ទៅមេបញ្ជាការរបស់គាត់យ៉ាងណាបាទអញ្ចឹងសង្ឃឹមថាលោកមេបញ្ជាការកងរាជវរហាត់ខេត្តស្ទឹងត្រែងនឹងធ្វើរបាយការណ៍មួយដើម្បីជូនទៅអេដាមសៃសខាមានចំណាត់ការទៅមុខទៀតបាទអញ្ចឹងព័ត៌មាននេះសូមជម្រាបជូនសាធារណជនតែប៉ុណ្ណឹង